ជំរាបសួរនិងសួស្តីអ្នកទាំងអស់គ្នាមានដឹងអត់ថាពិន្ទុដែលអ្នកមាននៅលើ AMK Mobile អាចបរិច្ចាគតាមរយៈយុទ្ធនាការ10000រៀល10000នាក់របស់មូលនិធិគន្ធបុប្ផាកម្ពុជាបានដូចគ្នាលោកអ្នកអាចបរិច្ចាគតាមពិន្ទុចាប់ពី25ឡើងទៅដែលគ្រាន់តែ scan KHQR នៅក្នុង poster មួយនេះអញ្ចឹងឥឡូវនេះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីរបៀបបរិច្ចាគដោយប្រើប្រាស់ពិន្ទុជំនួសសាច់ប្រាក់ ជាដំបូងយើងត្រូវចូល AMK Mobile រួចចុច scan KHQR នៅលើ poster ដែលខ្ញុំបានប្រាប់មិញហ្នឹងកន្លែងនេះដែរបងប្អូនអាច upload QR ក៏បានឬក៏ scan ដូចខ្ញុំក៏បានដែររួចវាយចំនួនទឹកប្រាក់ដែលអ្នកចង់បរិច្ចាគជ្រើសរើសគណនីដែលអ្នកចង់បរិច្ចាគរួចចុចបន្តចុចលើពាក្យស្នើសុំរួចកំណត់ពិន្ទុឲ្យដូចទៅនឹងចំនួនទឹកប្រាក់ដែលអ្នកចង់បរិច្ចាគដែល100ពិន្ទុស្មើនឹង4000រៀលនិង250ពិន្ទុស្មើនឹង10000រៀលរួចចុចយល់ព្រមជាការស្រេចឃើញអត់អ្នកទាំងគ្នាយើងក៏ចំណេញមួយពិន្ទុបន្ថែមពីការ scan ទូទាត់ KHQR អាជីវកររបស់ AMK ផងដែរ ឃើញអត់ងាយៗមែនតើអ្នកទាំងអស់គ្នាអត់លុយបរិច្ចាគក៏អាចបរិច្ចាគពិន្ទុជំនួសបានដែរព្រោះ AMK Mobile គឺចំណេញអញ្ចឹង។